ភិបាយ লাই BRSM Stadium នៅរាជធានីភ្នំពេញសប្ដាហ៍ទី14ជុំទី2រវាងក្រុមបាល់ទាត់ភ្នំពេញក្រោនអៅពណ៌ក្រហមទទួលភ្នียวក្រុមបាល់ទាត់វិសាខាគឺមួយឈុតពណ៌ខៀវតែម្ដងបាទការប្រកួតនេះអាចຕົកថាជាការប្រកួតដល់ខ្លាំងបាទជម្រុប Super Banday ឲ្យបាទ ចុងសព្ទាប្រកួតអស់ហើយដើមសព្ទាដោយសារភ្នំពេញក្រោនមានភារកិច្ចច្រើនចំណុចត្រង់នេះបាទគឺជាការឱកាសល្អដំបូងបំផុតក៏ប្រតែការបញ្ជូនបាល់របស់កាក់កដាត្រូវបានចាប់ជួបដោយអ៊ុំវិចិត្របាល់នេះគឺមិនធ្លោយទៅដល់មូស៊ីញូទេទុយទៅវិញការលើកពីជ្រុងរបស់ភ្នំពេញក្រោនដោយយូដៃអូកាវ៉ាគឺលោតថែតបញ្ចូលទីបានសម្រេចដោយ អស៊ីនតារ៉ូស៊ីប៊ីស៊ូបាទលោតមិនមានរំខានទេបាទមិនមានអ្នករំខានទេលោតបានយ៉ាងល្អអ្នកទម្លាក់ក៏ទម្លាក់ឲ្យល្អបាទអ្នកលោតក៏លោតបានល្អហើយវាសាខាក៏ព្យាយាមមកវិញដែរបាទមួយជើងពីចម្ងាយរបស់ Victor Blasco Loret ក៏បានល្អក៏បានដែរអំវិចិនក៏ល្អនៅក្នុងការទៀះបាល់នេះមិនឲ្យចូលទីខ្លួនឯងគ្រ op ទី2បានកើតឡើងបាទផាច់សុជាវិឡា លើកយកស្អាតរបស់ដកទ្រូងពុបទៀតជវិញប៉ាំងផ្លុកតែម្ដងគ្រាប់ទី2នេះក៏ជារបស់ស៊ីនតារ៉ូស៊ីប៊ី ዙ ដូចគ្នាដែរចឹងព្រំពីក្រោនបាទដែលមាន27ពិន្ទុឈរនៅលេខ2ក៏សង្ឃឹមថានឹងឈរលេខ2បន្តដេញជាមួយក្រុមបាល់ទាត់ប្រខ័នរីស្វាយរៀងបាទដែលកំពុងតែលើស4គ្រាប់បាទធៀបជាមួយនឹងព្រំពីក្រោន អញ្ញាកណ្ដាលផ្លុំគុច័យបញ្ចប់វគ្គទី1គឺភ្នំពីក្រោត2វិសាខាសោដោយស៊ីប៊ីស៊ូស៊ីនតារ៉ូនេះបាទចូលដល់វគ្គទី2បាទចូលដល់វគ្គទី2ស្ថានភាពមានការប្រែប្រួលខ្លះៗដែរបាទកាត់អោដគោលកាក៏ប៉ុន្តែវគ្គទី2គឺត្រង់នេះបាទតែតមួយក្បាលរបស់វីឡាបានបានល្អទេដែលប៊ូស្លីមជាអ្នកបញ្ជូនឲ្យបាទជាអ្នកបញ្ជូនឲ្យក្រោយមកទៀតវីឡាបានបានបាល់ម្ដងទៀត បាទចែកទៅវូទៀះភឹងពីស៊ីប៊ីសុក៏មើលបានល្អដែរបាទស៊ីប៊ីសុប្រុងតែទៀះបញ្ចូលទីជើងឆ្វេងរបស់គាត់បើថាប៉ង់ភ្លុកគីមហ៊ុយក៏បបាក់ចាប់ដែរមិនមិនតែក៏ទៀះក៏កូដៅនេះការការផ្លួតស្តីត្រង់នេះធ្វើឲ្យអង់ត្រេនីតូឆាបយកបាល់ទាញមិនសុទ្ធដោយឯកឯងស្រួលស្រួលរីម្ដងបាទ3ទល់នឹង0ភ្នំពេញក្រោនដល់មុខទៅលើក្រុមបាល់ទាត់មីសាខាបាទពី ការការឃ្លៀមមិនទៅដល់ឆ្ងាយបាទការឃ្លៀមមិនទៅដល់ឆ្ងាយគាត់នោះអូបញ្ឆាច់មកអូបញ្ឆាច់មកដេនីលសុនយកបាល់មកបញ្ជូនមកឲ្យនីតូននីតូនទាញមួយសុទ្ធយកទៅម្ដងបាទអញ្ចឹងសត្វតាជាក ලා ករបរទេសដែលរស់គ្រាប់បានបាទក្រោយពេលមានការដោះដូរកីឡាមួយចំនួនបាទក្រុមបាល់ទាត់វីសាខាបែរមកធ្វើការវិលមុខបានច្រើនបាទត្រង់នេះកាជោគមួយជើងឡើងបាទដោយប្លាសកូ គឺតែថែមតែមិនបានល្អបាទជូណាតាឌេអូលីវេរ៉ាហើយត្រង់នេះបាទការដួលនៅដបូលទូកតែការសុទ្ធរបស់អុកសវណ្ណគឺហៅលើរបាទីប្រហែលជា2ចំអាប់ដៃអីនឹងអីបាទហៅលើរបាទីគាត់ប្រុងទាត់ដើម្បីបាល់វាកោងសយងចូលក្រោមតែមិនបានបាទការក្រឡោកត្រង់នេះបាទរបស់ចានចៅដែលធ្វើឲ្យកីឡាករអេសេហ្សារី has now we use of បាទសុទ្ធគ្រាប់ ឲ្យក្រុមបាល់ទាត់វិសាខាបានមួយគ្រាប់មកវិញហើយក៏ជាគ្រាប់ដំបូងរបស់ខ្លួនបាទនៅក្នុងការចូលលេងក្នុងនាមជាកីឡាកររបស់ក្លឹបវិសាខាអញ្ចឹងចូលលេងជាលើកដំបូងវិសាខាក៏សុតបានមួយគ្រាប់មិនមានគ្រាប់បាល់ទាត់ទៅទៀតទេអាជ្ញាកណ្ដាលផ្លុំបញ្ច័យបញ្ចប់ការប្រកួតអបអូសាទរដល់សឹងក្រហមបាន៣បន្ទុកឈរនៅលេខ2មាន30បន្ទុកតាមរយៈជ័យជំនះ3ទល់នឹង1លើក្រុមបាល់ទាត់វិសាខា